SARORN DGN បាទដើម្បីទទួលបានចំណេះដឹងពី SARORN DGN សូមចុច Subscribe ចុចលើរូបកណ្ដឹងបន្ទាប់មកចុចពាក្យថា Send me all notification for this channel បន្ទាប់មកចុច Save ជាការស្រេចបាទសួស្តីប្រិយមិត្តទាំងអស់ដែលនិយមតាមដាននៅ Channel SARORN DGN យើងខ្ញុំបាទថ្ងៃនេះពី SARORN DGN ក៏មានចំណេះដឹងមួយទៀតហើយយកមកជជែកជូនអ្នកនរគ្នាបាទទាក់ទងទៅលើចំណេះដឹងនេះបាទខ្ញុំចង់បង្ហាញអ្នកនរគ្នាអំពីបាទរបៀប scan ពីអក្សររូបភាពហើយនឹងបកប្រែទៅជាភាសាផ្សេងៗបាទអូខេអញ្ចឹងគេថាគេ scan ពីរូបភាពមានន័យថា scan ជាអក្សររូបភាពហើយគេបកប្រែបានទៀតនោះតើធ្វើដល់របៀបណាតើអ្នកនរគ្នាសូមចូលទៅតាមដានជាមួយនឹង SARORN DGN ទាំងគ្នាអូខេអ្នកនរគ្នាសូមចូលទៅកាន់កម្មវិធី Playstore អូខេអ្នកនរគ្នាចុចមកកន្លែង search មកនេះអ្នកនរគ្នានៅខាងលើនឹងតែម្ដងព្រោះវាវិញតិចខ្ញុំខ្ជិលសរសេរទៅឡើងវិញណាគេថា image scanner and text translator យើងចុចលើវាណាអូខេហ្នឹងហើយនេះគឺជា logo នឹងតែម្ដងអ្នកនរគ្នាគឺ image scanner and text translator អូខេតោះយើងធ្វើការ download install បាទសូមរកចាំបន្តិចណាហើយអត់ពិបាកទេកម្មវិធីនេះអ្នកនរគ្នាបើសិនជាអ្នកនរគ្នារកមិនឃើញអ្នកនរគ្នាអាចចូលទៅក្រោមវីដេអូដើម្បី download ចេញពី link របស់ខ្ញុំក៏បានដែរព្រោះខ្ញុំដាក់ link នៅខាងក្រោមវីដេអូនឹងតែម្ដងណាអូខេរួចរាល់ហើយអ្នកនរគ្នាអូខេអ្នកនរគ្នាជួយ share វីដេអូនេះម្នាក់មួយផងណាចូលទៅកាន់ Facebook ឬក៏តាម chat ផ្ដល់ដំណឹងដល់មិត្តភ័ក្តិរបស់អ្នកនរឬក៏តាមកម្មវិធីអ្វីក៏ដោយដែលអ្នកនរអាចគិតថាអាចផ្ដល់បានណាអូខេតោះអ្នកនរគឺយើងរួចរាល់ហើយឥឡូវយើងមិនបាច់ចូលទៅ home នេះយើងចុច open តែម្ដងណាអូខេចុច open មកនេះហើយគឺជាកម្មវិធីនឹងតែម្ដងណាអូខេអ្នកនរអូខេឥឡូវនេះជា app របស់គេទេខ្ញុំបិទចោលសិនណាឥឡូវខ្ញុំសូមបិទសំឡេងបន្តិចអូខេបន្តមកទៀតបើចេញបែបនេះគឺយើងចុចនេះខាងក្រោមនេះ allow permission ចុចលើវាមកបាទហើយចុច allow មកអូខេពីដល់កន្លែងនេះហើយណាអ្នកនរដល់កន្លែងនេះគឺវាមានមុខងារផ្សេងវាដូចជារបៀប search ឬក៏កន្លែងថតហ្នឹង document ហើយនឹង QR code បាទហើយនឹង ID card ដែលយើងអាច scan បានទាំងអស់ណាអូខេឥឡូវខ្ញុំចង់បង្ហាញអ្នកនរត្រឹមតែការថតទេណាការថតអក្សរចេញពីរូបភាពហើយយកមកបកប្រែឲ្យបានទៅជាភាសាផ្សេងផងដែរណាអូខេអញ្ចឹងដល់ចំណុចនេះគឺជាចំណុចដែលយើងត្រូវបង្ហាញរបៀបនៃការថតហើយយកទៅ translate ពីរូបភាពហ្នឹងទៅជាអាចទៅជាអក្សរយើងអាចសរសេរបានឬក៏បកប្រែទៅជាភាសានេះភាសានោះបានអូខេតោះអញ្ចឹងតើកម្មវិធីមួយណាដែលគេយកមកប្រើប្រាស់អ្នកនរមើលទៅគឺជាកម្មវិធីមួយនេះតែម្ដងណាអ្នកនរអូខេឥឡូវខ្ញុំសូមយកភាសាណាយកអក្សរមកបាទហើយកម្មវិធីនេះយើង scan បានតែជាភាសាអង់គ្លេសឬភាសាផ្សេងទេតែសម្រាប់ភាសាខ្មែរយើង scan ទៅយើងអាចបកប្រែបានទៅជាភាសានេះភាសានោះបានទេប៉ុន្តែបើជាភាសាអង់គ្លេសឬភាសាផ្សេងយើងអាចបកប្រែទៅជាភាសានេះភាសានោះបានអូខេតោះឥឡូវខ្ញុំសូមយកនេះមើលទៅគឺតែប៉ុន្តែនេះវាមានបកប្រែវាមានអីស្រាប់ហើយប៉ុន្តែគាត់ថាអ្វីដែលខ្ញុំយកមក scan គឺខ្ញុំ scan ត្រឹមតែជាភាសាអង់គ្លេសដើម្បីយកមកបង្ហាញដល់អ្នកនរអូខេតោះអ្នកនរឥឡូវខ្ញុំសូមលើកទូរស័ព្ទវិញសិនបាទខ្ញុំសូមសេរីដាក់ឲ្យជាប់បាទដើម្បីខ្ញុំងាយស្រួលក្នុងការថតទៅឲ្យវាមានprofessional តែម្ដងអូខេឥឡូវខ្ញុំសូមបើកទៅលើកម្មវិធី OCR scan តែម្ដងបាទកន្លែងនេះយើងចុចនេះមកយើងចុចបាន continue បាទអូខេហើយយើងចុចកន្លែងនេះបាទកន្លែងលេខបូកហ្នឹងហើយយើងចុចថតបាទយើងចុច allow បាទវាមានច្រើនបន្តិចណាអូខេចុចហ្នឹងមកថតម្ដងទៀតបាទអូខេបាទនេះកន្លែងថតឥឡូវខ្ញុំចង់ថតចេះវិញណាខ្ញុំចង់ថតវាចេះវិញដើម្បីវាឲ្យបានពេញឲ្យបានធំណាដើម្បីវាស្រួលនេះអូខេបងប្អូនហើយឥឡូវយើងថតឲ្យបានបែបនេះបាទឲ្យបានបែបនេះមកហើយយើងកាត់ចឹងតាយើងចុចភាសាអង់គ្លេសហើយដល់នេះចុច tick មកអូខេយើងចុច tick ទៀតមកបាទនេះគឺវាចេញមកហើយអ្នកនរឃើញទេបាទសំខាន់យើង scan ឲ្យវាត្រូវឲ្យវាច្បាស់ហើយវានឹង load មកឲ្យហើយណាអ្នកនរបាទបើសិនជាយើង scan អត់ច្បាស់ទេគឺវាអត់អាច load ឲ្យបានទេអូខេអញ្ចឹងរបៀបនៃការ translate ថាយើងធ្វើដល់របៀបណាណាអ្នកមើលខាងក្រោមកន្លែងថា translate បាទអូខេកន្លែង translate ហើយយើងចុចទៅលើវាមកបាទឃើញទេអ្នកនរយើងដាក់ជាភាសាខ្មែរយើងវានឹង scan ចេញជាភាសាខ្មែរណានេះឃើញទេ
អូខេវាគ្រាន់តែឈ្មោះអីឈ្មោះនេះក្នុងនេះគឺផ្សព្វប្រសិទ្ធចឹងទៅប៉ុន្តែគាត់ថាគេទៅសេ translate មកវាគ្រាន់តែឈ្មោះវាខុសអំពីតិចតួចទេបាទយើងអាចកែតម្រូវបានខ្លះណាយើងអាចកែតម្រូវបានវាមិនមែនថាល្អអត់ខ្ចោះ 100% ទេតែវាអាចកែតម្រូវបានអូខេអញ្ចឹងនៅពេលដែលយើង scan ចឹងបានហើយរបៀបនៃការធ្វើផ្សេងៗទៀតអ្នកនរធ្វើចឹងដូចគ្នាណាឬក៏អ្នកនរអាច scan ឯកសារផ្សេងៗរួចស្រេចហើយអញ្ចឹងអ្នកនរក៏ដល់ចូលមកកម្មវិធីហ្នឹងគឺអ្នកនរអាចបកប្រែបានហើយណាអត់បញ្ហាទេអូខេហ្នឹងហើយទាក់ទងជាមួយនឹងរបៀបប្រើប្រាស់នៅកម្មវិធី scan ពីអក្សររូបភាពឲ្យទៅជាហើយនឹងទៅជាគេថាបកប្រែទៅជាភាសាផ្សេងៗហ្នឹងគឺមានតែប៉ុណ្្នឹងណាដល់ថ្ងៃអញ្ចឹងខ្ញុំសង្ឃឹមថាអ្នកនរអាចធ្វើបានហើយប៉ុណ្ណេះណាបាទព្រោះ app មួយនេះក៏វាល្អដែរសម្រាប់អ្នកនរចង់ដឹងអំពីអត្ថន័យសិក្សាអំពីភាសាបរទេសមកជាភាសាជាតិរបស់យើងអូខេហ្នឹងហើយអ្នកនរសូមជួយ share ម្នាក់មួយផងណាហើយជាចុងក្រោយអ្នកនរសូមជួយចុច subscribe ទៅលើ channel SARORN DGN ហើយដាក់សញ្ញារូបកណ្ដឹងម្នាក់មួយដើម្បីទទួលបាននូវវីដេអូថ្មីៗមុនគេបាទសូមអរគុណច្រើន